ជួបគ្នាបន្តទៀតបាទមិញនេះខ្ញុំបានជម្រាបជូនហើយថានឹងបន្តរឿងចប់ភាគជាមួយនឹងរឿងព្រះសិអាមេត្រីនៅវត្តទូរិជាចាបាទអញ្ចឹងប្រិមិត្តកំពុងចង់ដឹងហើយថាតែចប់ភាគយ៉ាងម៉េចទៅបានជាអត់ខាត់ខ្លួនហើយសំអាងលើអីបាទហើយប្រិមិត្តយើងបានដឹងខ្លះខ្លះហើយដោយសារតែរឿងបានកើតឡើងតាំងពីថ្ងៃសុកសៅមកតែដោយសារខ្ញុំសម្រាកអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំត្រូវលំអិតបញ្ចប់ហើយនឹងចាំស្ដាប់សម្ដីលោកធានវុធីដែលព្រះសិអាមេត្រីតាំងខ្លួនឯងហ្នឹងគាត់និយាយថាម៉េចបាទកាលពីថ្ងៃសុកហ្នឹងគឺក្រសួងធម្មការរួមជាមួយនឹងខាងតំណាងសម្ដេចព្រះសង្ឃរាជហ្នឹងគឺបានបញ្ចប់ជាលើកទី3ដោយធានវុធីអះអាងថាជាព្រះសិអាមេត្រីត្រាស់ដឹងនៅជាតិក្រោយហ្នឹងបាទបានមកបំភ្លឺនិងសុំទោសចុងក្រោយនឹងបញ្ចប់បាទបញ្ចប់វគ្គចុងក្រោយបាទហើយក្រសួងហ្នឹងក៏បានចាត់ទុកថាកំហុសរវាងលោកធានវុធីហ្នឹងគឺជាទង្វើរបស់ខ្លួនគ្រាន់តែជាកំហុសដែលកើតឡើងដោយគ្មានពីការពិចារណាគ្រប់គ្រាន់បាទនេះម៉ក់ព្រិចព្រិចម៉ក់បាទបាទអញ្ចឹងគាត់ដោយសារតែគាត់មានជំនឿខ្លួនឯងហួសហេតុពេកបាទទើបធ្វើឲ្យគាត់ស្រមើស្រមៃដល់ឋានបជុងនាគដល់ឋានប្អិនបាទដល់ឋានទេវតាប៉ុន្តែតាមពិតការស្រមើស្រមៃរបស់គាត់គឺដោយសារតែគាត់ពិចារណាមិនបានគ្រប់គ្រាន់បាទអីញ៉ាឯដំមិនខិនចង់ដួលនៅមុខព្រះសិអាមេត្រីព្រះសិអាមេត្រីចាប់ជើងឯហ្នឹងបាទអញ្ចឹងលទ្ធផលចុងក្រោយគឺចាត់ទុកថាធានវុធីមានកំហុសគ្រាន់តែថាកើតឡើងដោយការគ្មានការពិចារណាគ្រប់គ្រាន់ហើយក៏សម្រេចឲ្យត្រឡប់ទៅកន្លែងវិញប៉ុន្តែបានដាក់លក្ខខណ្ឌហើយធានវុធីក៏បានទទួលកំហុសនិងសុំទោសឈប់ធ្វើដូចសកម្មភាពដែលខ្លួនធ្លាប់ធ្វើកន្លងមកបាទឥឡូវមើលយ៉ាងម៉េចក្រោយពេលដែលជួបចុងក្រោយហើយសម្រេចថាលោកធានវុធីគ្មានទោសហើយគ្រាន់តែសុំទោសដោយខាងក្រសួងក៏ដូចជាខាងប្រសង់ដែលគ្រប់គ្រងព្រះអង្គថាកំហុសវាពិតជាកើតមានហើយចំពោះពុទ្ធសាសនាប៉ុន្តែកំហុសមួយទៀតគឺកំហុសការពិចារណារបស់ធានវិធីមិនបានគ្រប់ជ្រុងជ្រោយហើយទី3ដោយសារតែធានវិធីបានទទួលកំហុសផ្តិតមេដៃទទួលស្គាល់ថាខ្លួនបានខុសហើយធានវិធីបានមកបំភ្លឺដោយមិនកិច្ចវេះហៅពេលណាមកពេលហ្នឹងគាត់មិនបដិសេធចំពោះកំហុសឆ្គងរបស់ខ្លួនទេនៅក្នុងក្រោយពេលដែលចាប់ផ្ដើមចប់ចុងក្រោយថ្ងៃសុកបាទខាងក្រសួងជាមួយនឹងសម្ដេចព្រះសង្ឃតំណាងសម្ដេចព្រះសង្ឃរាជបាទមកដើម្បីឲ្យធានវុធីចុះហត្ថលេខានិងកិច្ចសន្យាឈប់ធ្វើសកម្មភាពបោកប្រាស់គេតទៅទៀតហើយក្រសួងក៏សម្រេចចេញសេចក្តីថ្លែងការណ៍រួមមួយថាធានវុធីគ្មានទោសទេហើយប៉ុន្តែឲ្យធានវុធីកែកំហុសកែខ្លួនឈប់ធ្វើតទៅទៀតបើសិនជាសកម្មភាពរបស់ខ្លួននៅបន្តធ្វើសកម្មភាពនោះអ្នកនឹងត្រូវមានទោសផ្ដន់ទោសតាមផ្លូវច្បាប់បាទប៉ុន្តែវានៅតែមានមហាជនខ្លះគាត់ថាមិនគួរឲ្យរួចទោសទេបាទប៉ុន្តែអ្នកខ្លះគាត់ថាអត់ទេប៉ុណ្ណឹងបានហើយគាត់សុំទោសប៉ុណ្ណឹងបានហើយបាទគាត់មិនមែនដល់ឋានៈណាឧក្រិដ្ឋជនសម្រាប់មនុស្សទេបាទវាគ្រាន់តែថាវាប៉ះពាល់សម្រាប់ពុទ្ធសាសនាអញ្ចឹងឲ្យគាត់កែសុំទោសកែលម្អហើយនឹងរចនាបថដែលគាត់សាងសង់នឹងគាត់ទទួលស្គាល់ហើយថាគាត់កែអាសាងសង់រចនាបថនឹងគឺតាមអ្វីដែលគាត់នឹកឃើញបាទឥឡូវក្រសួងធម្មការចេញសេចក្តីថ្លែងការណ៍ក្រោយពេលដែលធានវិធីបានមកសុំទោសចប់ចុងក្រោយហើយថាអនុគ្រោះឲ្យ
នៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8ខែសីហាក្រសួងធម្មការនិងសាសនាបានចាត់ទុកទង្វើរបស់បុគ្គលធានវុធីដែលបានតាំងខ្លួនជាព្រះសិហាមេត្រីថាគ្រាន់តែជាកំហុសកើតឡើងដោយគ្មានការពិចារណាគ្រប់គ្រាន់ទៅថ្ងៃមុខក្នុងករណីដែលបុគ្គលធានវុធីប្រព្រឹត្តទង្វើដែលផ្ទុយពីការពិតនៅក្នុងច្បាប់រដ្ឋនិងព្រះពុទ្ធសាសនាទៀតបុគ្គលធានវុធីនឹងត្រូវទទួលទោសចំពោះមុខច្បាប់យ៉ាងណាក៏ដោយក្រសួងមិនបានបញ្ជាក់ទេថាតើបុគ្គលធានវុធីនេះត្រូវប្រឈមមុខនឹងទោសទណ្ឌអ្វីខ្លះនៅចំពោះមុខអំពើដែលខ្លួនបានធ្វើកន្លងមកក្រសួងធម្មការនិងសាសនានៅថ្ងៃទី8សីហាបានចេញសេចក្តីថ្លែងការណ៍រួមមួយជាមួយនឹងគណៈកម្មការគណៈសង្ឃនាយកនិងគណៈអភិបាលខេត្តកណ្ដាលដោយចាត់ទុកទង្វើរបស់លោកធានវុធីបានប្រព្រឹត្តកន្លងទៅនេះថាជាកំហុសដែលកើតឡើងដោយមិនមានការពិចារណាគ្រប់គ្រាន់និងមិនបានយល់ច្បាស់អំពីច្បាប់រដ្ឋនិងធម៌វិន័យនៃព្រះពុទ្ធសាសនាសេចក្តីថ្លែងការណ៍រួមនេះចេញផ្សាយបន្ទាប់ពីបុគ្គលធានវុធីបានឆ្លើយសារភាពទទួលទោសកំហុសមិនកិច្ចវេះនិងបានធ្វើកិច្ចសន្យាឈប់ប្រព្រឹត្តផ្ទុយពីអ្វីដែលជាការពិតនៅក្នុងច្បាប់រដ្ឋនិងព្រះពុទ្ធសាសនាតទៅទៀតហើយក្នុងករណីដែលបុគ្គលធានវុធីមិនគោរពតាមកិច្ចសន្យារបស់ខ្លួនដែលបានផ្តិតមេដៃទទួលស្គាល់កំហុសនោះនឹងត្រូវទទួលទោសចំពោះមុខច្បាប់យ៉ាងណាក៏ដោយក្រសួងមិនបានបញ្ជាក់ច្បាស់លាស់ទេថាតើបុគ្គលធានវុធីនេះត្រូវប្រឈមមុខនឹងទោសទណ្ឌអ្វីខ្លះនៅចំពោះមុខអំពើដែលខ្លួនបានធ្វើកន្លងមកប៉ុន្តែបើតាមក្រុមអ្នកច្បាប់បានលើកឡើងថាទង្វើរបស់បុគ្គលធានវុធីប្រសិនបើគាត់ត្រូវបានចោទប្រកាន់ពីបទឆោបោកនោះគឺត្រូវទទួលទោសបទប្រមទានគឺកម្រិតមឆឹមតែប៉ុណ្ណោះបាទបានន័យថាកម្រិតមឆឹមគឺជាប់ទោសពី6ខែទៅ6ឆ្នាំបាទបាទនេះដោយសារតែខាងក្រសួងធម្មការយល់ឃើញថាទង្វើរបស់ធានវុធីគឺដោយសារតែគាត់មិនបានពិចារណាគ្រប់ជ្រុងជ្រោយគាត់គិតពីអារម្មណ៍របស់គាត់ថាគាត់នឹងធ្វើយ៉ាងណាតាំងខ្លួនឲ្យធ្វើជាព្រះសិហាមេត្រីឲ្យបានឲ្យទៅជាតិក្រោយសួរថាព្រះដែលបានត្រាស់ដឹងតើប្រមាណជាតិចុះធានវុធីចង់ឲ្យទៅคล้ายជាព្រះសិហាមេត្រីជាតិក្រោយគូឆាប់ម៉េះណាមានតែគេបន់ស្រន់ថាសូមឲ្យជាតិក្រោយបានកើតតកូលជាអ្នកមានស្ដុកស្ដំកំឲ្យលំបាកឲ្យរស់ស៊ីមានបានមានអញ្ចឹងមែនទៅប្រាថ្នាចង់បានជាតិក្រោយកើតជាព្រះសិហាមេត្រីទេប៉ុន្តែទទួលស្គាល់ចំពោះលោកធានវុធីដែលគាត់ទី1គាត់ហ៊ានប្រឈមចំពោះការពិតដែលគេបានក៏ហៅគាត់មកបំភ្លឺនៅចំពោះមុខអាជ្ញាធរមិនកិច្ចវេះនេះបញ្ហាដែលមួយដែលក្លាហានទី2ដោយគេមើលឃើញទង្វើរបស់លោកធានវុធីក៏មិនបានប្រព្រឹត្តអំពើឧក្រិដ្ឋជនបាទក្បត់ជាតិអីនោះដែរគ្រាន់តែជាអំពើរបស់គាត់គិតដោយឯងធ្វើអ្វីដោយគាត់ស្រមើស្រមៃថាគាត់នឹងជាអ្នកសច្ចាំងមួយរូបថាខ្លួនគាត់នឹងក្លាយជាព្រះសិហាមេត្រីដែលត្រូវត្រាស់ដឹងញាណគឺដឹងគ្រប់បាទនេះដោយការសម័យសម័យរបស់គាត់ដោយការគិតដោយមិនដឹងខ្លួនបាទឬក៏អាចថាគាត់ស្មឹងស្មាតធေါ်កន្លងមកនឹងគាត់ទៅជាគេហៅថាធေါ်សមាធិនឹងចូលលុកលុយខ្លាំងពេកឲ្យគាត់សម័យសម័យទៅហោះដោយមិនបាច់ចាំជិះយន្តហោះបាទអាចអញ្ចឹងដែរបាទហើយទី2ទៀតខាងអញ្ញាធមមើលឃើញថាការអប់រំរបស់លោកធានវិធីក៏មិនមានការអប់រំណាមួយឲ្យមនុស្សទៅកាប់សម្លាប់គេឲ្យមនុស្សប្រព្រឹត្តអាក្រក់ដែរហើយមួយទៀតក៏លោកធានវិធីក៏សកម្មភាពរបស់គាត់ក៏ឡងមកទោះបីគាត់ធ្វើអាគារសំណង់នៅក្នុងវត្តខុសរចនាបថខុសរចនាបថខ្លះក៏ដោយប៉ុន្តែក៏ជាសមិទ្ធផលស្នាដៃរបស់គាត់មួយដែរដែលបានថាសាងសង់អគារសម្រាប់នៅក្នុងសាសនាមួយបើតែសាសនាមួយហ្នឹងគឺដឹងសាសនាអីទេគេរករចនាបថអត់ឃើញទេបាទតែ
សាសនារបស់គាត់គឺសាសនាដែលគាត់គិតរចនាបថដែលគាត់ឲ្យគេសាងសង់គឺតាមអ្វីដែលគាត់គិតឃើញបាទហើយមួយទៀតអ្នកដែលមកជឿលោកធានវិធីនេះក៏មិនមានការបង្ខិតបង្ខំពីលោកធានវិធីធ្វើទីរណកម្មភ្ជង់ដោយអាវុធឲ្យមកជឿដែរហើយលុយដែលចូលមកលោកធានវិធីមិនមែនលោកធានវិធីទៅទៅយកដោយខ្លួនឯងដោយការគម្រាមទេគ្រាន់តែគាត់ថាគាត់បោកតាមរយៈការធ្វើជាសេចក្តីស្ងប់បោកចិត្តអ្នកដតីឲ្យគេជឿរួចហើយគេជួយណែវាចឹងអញ្ចឹងហើយបានជាខាងអាញាធមមើលឃើញថាទោះនឹងឲ្យគាត់សុំទោសប៉ុណ្ណឹងហើយមួយទៀតគាត់អត់កិច្ចវាផងគាត់មកបាទរួមជាមួយនឹងអ្នកជឿទៅលើគាត់នឹងជាច្រើនទៀតមកមកគ្រប់គ្រងបាទប៉ុន្តែសូមបញ្ជាក់ថាបើសិនជាទោះធួនធ្ងរអ្នកគ្រប់គ្រងមកប៉ុណ្ណឹងក៏អត់អាចទៅរួចដែរបើសិនជាធួនធ្ងរសម្រាប់មនុស្សបាទធ្វើទរណកម្មទៅលើអ្នកដតីរាប់រយរាប់ពាន់អ្នកបាទក៏អត់អាចមកគ្រប់គ្រងប៉ុណ្ណឹងបានដែរប៉ុន្តែឥឡូវដូចជាថាប៉ុណ្ណឹងចាត់ទុកថាជាការអប់រំនឹងកែខ្លួនទៅឥឡូវយើងចង់ដឹងមើលថាតើលោកធានវិធីគាត់និយាយមិនខ្លះបាទពួកគាត់ប្រសក់ទេពួកគាត់បាននិយាយហើយគាត់ថាយើងសួរថាតើលោកធានវិធីធ្លាប់បួសទេថាអត់ដែរធ្លាប់បួសទេចេញពីសាលាដូចសម័យសម័យទៅឃើញតែរឿងចង់ទៅឋានប្រជុំនេះបាទអញ្ចឹងឥឡូវចាំមើលចង់ស្ដាប់ទាំងអស់គ្នាទូទាំងនិជនតើលោកធានវិធីគាត់មានប្រសាសន៍យ៉ាងម៉េចសូមស្ដាប់ទាំងអស់គ្នាសូមជួយនៅវត្តទួលព្រះជានេះគឺវាមានការខុសឆ្គងច្រើនដូចជាលោកអៃអាដាមលោកបានឃើញអញ្ចឹងថាខុសទាំងនេះខុសទាំងនោះដោយរចនាបថផ្សេងផ្សេងក៏ប៉ុន្តែតែលោកអនុគ្រូការធ្វើនេះគឺដោយធ្វើមិនបានគិតគ្រប់នៅជ្រុងជ្រោយគឺទី1នៅក្មេងខ្ចីហើយមិនដឹងថាជាការមិនដែលធ្លាប់រៀនពីរចនាបថនឹងទៀតផងគ្រាន់ថាគិតនេះគេតែធ្វើគិតថានឹងសន្សំបុណ្យសន្សំកុសលអញ្ចឹងប៉ុន្តែបើសិនជាមានការខុសឆ្គងច្រឡោះដោយប្រការណាមួយក៏សូមថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់មេត្តាខន្តីអភ័យនៅទោសតែយើងខ្ញុំបករណាខ្ញុំនេះបានធ្វើកន្លងមកហើយហើយក៏ខ្ញុំបករណាខ្ញុំក៏សូមគោរពនៅរដ្ឋធម្មនុញ្ញពីព្រោះរដ្ឋធម្មនុញ្ញជារដ្ឋកំពូលនៃព្រះរាជាណាចក្រកម្ពុជាយើងហើយនឹងសូមអរគុណណាស់អរគុណជាអណេកតថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលលោកបានជួយបំភ្លឺការខុសឆ្គងផ្សេងផ្សេងដែលធ្វើឲ្យខ្ញុំបកករណាខ្ញុំបានស្គាល់អ្វីទៅដែលហៅថាខុសអ្វីទៅដែលហៅថាត្រូវចាប់តាំងពីពេលនេះអាចមានពន្លឺភ្លឺនៅក្នុងចក្ខុឬដោយបញ្ញាតទៅទៀតអញ្ចឹងក៏សូមអភ័យនៅទោសការខុសឆ្គងទាំងអស់នេះចេះដោយអនុគ្រោះបាទបាទចឹងហើយលោកធានវិធីបាទច្បាប់រដ្ឋធម្មនុញ្ញជារដ្ឋកំពូលច្បាប់រដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ប្រទេសបាទហើយឥឡូវលោកធានវិធីបានន័យថាគិតគ្រប់ជ្រុងជ្រោយហើយអញគ្រប់ជ្រុងជ្រោយបាទអញ្ចឹងទេសូមឲ្យទូតទេសនិកជនដែលកំពុងទៅទស្សនាទាំងក្នុងនិងក្រៅប្រទេសខ្ញុំឃើញសារទូតទេសនិកជនមួយចំនួនក៏ដូចជាប្រជាពលរដ្ឋខ្លះជួបខ្ញុំផ្ទាល់កាលពីម្សិលមិញគាត់មានទស្សនៈផ្សេងផ្សេងគ្នាដោយខ្លះចង់ឲ្យលោកធានវិធីមានទោសបាទដើម្បីជៀសវាងកុំឲ្យមនុស្សធ្វើឲ្យខូចធ្វើឲ្យខុសហើយនឹងប្រឆាំងពីជំនឿព្រះពុទ្ធសាសនាបាទ
ហើយប៉ុន្តែក៏មានអ្នកខ្លះគាត់ថាល្មមហើយប៉ុណ្ណឹងហើយសមហើយគាត់សុំទោសគាត់ទទួលកំហុសហើយមួយទៀតគាត់អត់មានទោសជាឧក្រិដ្ឋជនទោសក្បត់ជាតិអីទេបាទហើយអ្នកខ្លះលើកឡើងថាចុះកន្លងមកអ្នកខ្លះគ្រាន់តែឯកសារคล้ายคล้ายឆោបោកលុយគេជាប់គុកចាឥឡូវនេះឆោបោកដែរមិនកុំឲ្យជាប់គុកបាទអានោះទី1ការឆោបោកដោយคล้ายបន្លំឯកសារសម្រាប់ប្រយោជន៍តัวខ្លួនទៅលើបុគ្គលម្នាក់ឲ្យរងគ្រោះបាទហើយជាការឈឺឆាប់ឈឺចាប់សម្រាប់បុគ្គលម្នាក់ទៀតបាទហើយឬក្នុងរឿងនេះដោយសារតែគាត់ឆោបោកនឹងតាមរយៈការផ្ដួចផ្ដើមគំនិតរោគត្រេះរិះពិចារណាទៅលើគំនិតរបស់ខ្លួនឯងយ៉ាងម៉េចនិយាយឲ្យគេទន់ភ្លន់ជឿទៅលើបែបសាសនាមួយដែលខ្លួនថាជាសាសនាល្អតែមិនដឹងជាសាសនាអីបាទអញ្ចឹងទេក៏មានទស្សនៈផ្សេងអញ្ចឹងទេឥឡូវនេះខ្ញុំយល់ខ្ញុំក៏យល់ឃើញដូចបងប្អូនប្រិយមិត្តដែលបានផ្ញើសារមកដូចអ្វីដែលថាសុំប៉ុណ្ណឹងទៅបានហើយប៉ុន្តែបើសិនជាគាត់ឆ្លោះឆ្លួយអ្វីតទៅទៀតនោះយើងមិនអាចអត់អន់តទៅទៀតបានទេបាទហើយវត្តនឹងក៏ត្រូវបានឲ្យខាងប្រិយសាសម្ដេចប្រសង្ឃរាជតំណាងប្រសាច់តំណាងប្រសង្ឃរាជក៏ដូចជាក្រសួងធម្មការឲ្យគណៈកម្មការត្រូវជ្រើសរើសយកប្រសង្ឃទៅគង់នៅក្នុងវត្តនឹងបាទហើយគោរពតាមរបៀបរចនាបថពុទ្ធសាសនាបាទកុំឲ្យមានជំនឿឆ្វេងនិយមស្ដាំនិយមដែលជាការជ្រុលទៅលើសាសនាមួយផ្សេងដូចជាគេអាចគិតថាខ្លាចទៅជាជ្រុលនិយមដូចកលប៊ីនឡាដិនបាទអាចជ្រុលនិយមបាទហើយលោកយាយលោកតាទាំងអស់នៅទូទាំងប្រទេសមិនមែនមិនចង់ឲ្យមិនជឿទៅលើអបិយជំនឿទាំងឡាយទេប៉ុន្តែទន្ទឹមនឹងជឿសូមឲ្យពិចារណាខុសហើយនឹងត្រូវតើគួរធ្វើអ្វីដែលយើងមើលឃើញថាអំពើល្អបាទប៉ុន្តែលោកធានវិធីកន្លងមកគាត់ទៅអប់រំឃោសនារបស់គាត់គឺគាត់និយាយតែអំពើល្អទេបាទអត់ដែលនិយាយអាក្រក់ទេអញ្ចឹងដោយលោកធានវិធីនៅមានឃ្លីបថែមទៀតប៉ុន្តែខ្ញុំមិនបាច់ដែរគាត់លើកនិយាយគាត់ថាធម្មតាទេអ្នកដែលប្រព្រឹត្តអាក្រក់នៅតែអាក្រក់គាត់ថាយើងតាតាមគាត់អ្នកដែលល្អនៅតែល្អទោះបីអ្នកឯងទៅដល់ទីណាក៏ដោយអញ្ចឹងគាត់ថាសម្រាប់ខ្លួនគាត់ដែលដឹងថាខុសទៅហើយគឺគាត់ដឹងគេប្រាប់មកហើយត្រូវតែកែខ្លួនបាទនេះអ្វីដែលគាត់ចង់លើកឡើងអញ្ចឹងសាច់រឿងសរុបសេចក្តីមកអញ្ញាធិបានសម្រេចថាឲ្យលោកធានវិធីរួចខ្លួនមិនផ្ដន់ទោសតាមផ្លូវច្បាប់ប៉ុន្តែឲ្យមានកិច្ចសន្យាកែខ្លួនឈប់ប្រព្រឹត្តសកម្មភាពដោយអ្វីដែលខ្លួនខ្លាចធ្វើកន្លងមកព្រោះគេយល់ថាលោកធានវិធីធ្វើកន្លងមកដោយសារតែមិនបានពិចារណាគ្រប់គ្រាន់ដោយលោកធានវិធីនិយាយណាមិនបានពិចារណាគ្រប់ជ្រុងជ្រោយបាទឥឡូវចាប់ដើមឲ្យគ្រប់ជ្រុងជ្រោយវិញទៅណាបាទចឹងប៉ុណ្ណឹងហើយសូមបងប្អូនប្រជាពលរដ្ឋរបស់យើងក៏សូមអធិស្ឋានដែរយើងមិនចង់ឃើញបុគ្គលណាម្នាក់ជនជាតិខ្មែរយើងណាម្នាក់ជាប់គុកដោយសារតែទោសកំហុសដោយអំពើល្អរបស់ខ្លួនចង់ធ្វើប៉ុន្តែដោយសារតែខ្លួនមើលឃើញថាល្អប៉ុន្តែវាប៉ះពាល់សាសនាបាទប៉ុន្តែយើងក៏មិនអាចទទួលយកបាននៅទង្វើប្លន់សម្លាប់ឧក្រិដ្ឋជនចាប់ចម្រិតបាទអំពើឆោបោកផ្សេងផ្សេងទៀតហើយសុំទោសឲ្យរួចខ្លួនទេគឺពិតជាយើងមិនអាចទទួលយកគំរូសុំទោសនិទានភាពរួចខ្លួនទេបាទអ្នកឯងប្រព្រឹត្តខុសត្រូវតែទទួលខុសអញ្ចឹងដោយសារតែនេះយើងមើលទៅឃើញអញ្ចឹងការខុសមែនប៉ុន្តែខុសរបៀបទុនភ្លុនគ្រាន់ថាវាប៉ះពាល់សាសនាមែនទទួលស្គាល់ប៉ះស្គាល់មែនបាទអញ្ចឹងខ្ញុំមើលឃើញសារហើយនឹងការផ្ដល់នៅការគ្រប់គ្រងនិងការប្រឆាំងយើងឃើញថាអ្នកដែលគ្រប់គ្រងថាទៅប៉ុណ្ណឹងបានហើយនឹងគឺមាន 80% ទៅហើយពីមុនអ្នកនោះគាត់ប្រឆាំងដែរដល់ពេលយើងមើលពីសកម្មភាពរបស់គាត់ធ្វើកន្លងមកអញ្ចឹងទៅបាទហើយមួយទៀតយើងមើលថាអ្នកខ្លះធ្វើខុសហើយមិនព្រមទទួលកំហុសខ្លួនឯងទេបាទមិនព្រមទទួលកំហុសទេហើយអំពើខុសឆ្គងធ្ងន់ធ្ងរទៀត
chăng chọc bọc quạt khó bản năng quạt xôm tô bản năng rừng ấy để quạt dương mình ăn được và nè để bàn lựa làng chăng bạn ở con tu tiên chuyên rừng tẹt to nâng rừng lục thiên một thí xôm bọc chọc bản năng cho hỏi lão điêu dương bật to rừng chùm nưa mũi tiên tu tiên chuyên để khi ông ban để gì ngày muốn rừng làm thế nào chênh rụp một nụ hay chênh chỉ rụp mê tòm nếu kháng thực đây khát của bông spư sọc bông khát của bông spư à lâu rương nâng dặn mấy tụi tên này chân mà nó cũng bông bạc tức bạc đây tao tiết á bạn cầm bông tao ôi thú khổ nam thân nào tiết á bà nê rụp tụi tên này chân mình mến chỉ rụp cú tế ta rụp hiếp phó chênh chỉ rụp biếp so so bà nếu có thân nào nam thân nào nâng tên vào đó bà nê rụp hiếp ở mạng mến nam thân nào nê cơ bố đọc bằng bờ mạng hai rụp hiếp nê cứ nâu ai có co nó không biết là ai lang tao đó thì kê tha rụp hiếp nâng đôi chía rụp hiếp mê tốp chạy cây nâu phânum của lên miên nẹ châu mó tha nê chìa rụp hiếp mê tốp chạy cây nâu phânum của lên bà quạt đô bì tì tăng nâng mó nâu đàm thân áo này bà chẳng mà nâng mấy quạt châu mó tha chẳng nê rụp hiếp xo xo chẳng từ tên này chuẩn mình miên nẹ na mối tấu tàu cú rụp đứa có tàu banh thân nam thê tại bà mơ bì chẩm ngái khởi khơi được biết đôi bánh thân nam và tay tam bất nếu càng lớn nâng ọt miên là na lăng tập bánh thân nam tì nó miên rụp chùm mó rụp nét à lâu tôi tên đi chôn mơ tao mơ luôn ai vô vô rụp hiếp chăng à hay à lâu nó phá tổng mơ lên phá bình na bình đây nó không viết ra chọn rồi tung chọn ra nam bà đàm thân nào nâng thật nó không nông phùm phùm tê vi miên chây khung viên bún sọc phong khách của bụng sư đứa cả hào tham phùm căng bà tiê bà phùm căng bà tiê nếu kháng cát phùm tà mông hai chọc phùm bà tùl nếu kháng tức đây khách của bụng chân năng nó bà năng ạ nền đi rương rư mùi cỏ sát cả chiêu với tâu nếu sát chiêu rừng với tâu nóng về viên cho viên lăng tức mọt viên đô chỉ rụp một nước tâu bà à lâu tao chỉ miên mà nuốt trâu nuốt ấy à lâu nhóm mình bạn ra chấm pu mình ao cái chưa thế thì mấy bộ cái tao chưa anh chẳng thử mày làm thế nào nó pu à bạc pu à lòng sờ lắm nè à lâu này na lang tao mờ cặp làm thế nào còn lôm mờ mất á họ thản chẳng lại đây cả rụp hiệp nó cứ nơi tận năng à hay mờ khơi chẳng ao cái chẳng hay mình đang mày thấy nhóm ọt đằng này và đặc biệt quạt chưa chẳng tàu tại mà nó đồng bông này quạt ban khơi trên là cái đấy khmer chè một đồng bông cái thằng miền khmer tàu đã được chọn chỉ cả đam nữa nghe bà đặc biệt đã được cả đam đã chỉ chọn được cả đam được chọn nữa chỉ cả đam được chọn nào vừa sai nè đặc biệt nó sắp đặt khmer những việc khơi sao đa không làm thế nào nữa thiên thế nào ngọc muốn thẹn prau mò mòn bà thẹn prau lạ mà đó đấy sao ta không mình cái lấy tớ lưu mà nụ sảy chẳng à thả lưu mà nụ sảy chẳng đó là bên mưa tớ khơi rụ mà nụ nơi lừa chẳng thật không mình mưa nụ thấy chọn khơi rụ mà nụ chẳng chọn lăng từ mưa chọn lăng từ mưa nên còn vậy chẳng á đó bị lăng từ ban bản tích sao tham miên là nát tẹt gặp liên lạ mà đầy bình với tớ chả lâu nâng thân thế này chân mưa lâu lâu quạt chưa chẳng hay còn mưa khơi rụ chẳng hay nhật lá tha thọt ọt chọp tê bần tay camera hong mới thọt chọp mấy bạn thọt camera xe ọt chọp bà hai chị bò là mây khăn nhưng bà hai chị chọn ôi hong biếp xài tới ôi kia mưa khơi đam miên mến chứ ngay bà bạn ấy thọt chọp bộ cầm rật camera bò dương HD hay là mỗi camera bò kê nó tụ phạm hai bộ phân chỉ dơ camera thọ mà đá dư thật thọt cầm rật vùm chất nó là ọt phương miền bà thời lâu ní cả lãnh hàng cao nâng lăng sát chai viên là vâng thái thì sau tức bà dô tức đặt hàng cao hơi khá dô ní tàu dô phần bình biệt tàu thoai hay đã riêng tiêu và đa mùi bà cho ní nâu cả lãnh nâng thêm đoàn bà lăng viên là vâng vâng và tí tiết nó khai chìa cái lấy nó thưa chìa cái lấy tụng nè ta mua nó nè ai dây dây khom xâm lăng ô xâm lăng mà màu nó màu bà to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  bà và miền nè khá lăng nâu chung ai còn màu và mưa thảm mạch tâu rụp hiệp nâng mạch tâu là khơi nhỉ bạn đi hè tôi tên này chôn đè là bà chìa bà rốt gọt miền cà phá nhẹ phá đời xa thà khơi như rụp chìa tùm rung mà rụp phânêch mà nụ mục mà nụ nó lựa đàm thân nào
ហើយដែលមានអ្នកខ្លះទៅមើលស្រាប់តែចូលតែម្ដងចូលរូបតែម្ដងថារូបជាមេតបបាទរូបជាមេតបអចក្រីនៅភ្នំកូលៀនឥឡូវហ្នឹងបានមកនៅលើដើមត្នោតចា៎បាទនេះដោយសារតែមានការជឿអញ្ចឹងហើយដែលធ្វើឲ្យពលរដ្ឋគាត់ទៅអញ្ចឹងឥឡូវយើងអ្នកណាបខំមកអញ្ចឹងចាចាណាបខំមកជឿបាទព្រោះអ្នកខ្លះចង់ឃើញចង់មើលជាក់ស្ដែងវាមិនរូបហ្នឹងរូបនេះបើមិនជាមើលយូរបានឃើញបាទចាឃើញជាតម្រងជិះមកមុខមនុស្សមែនតែបើមើលមកផ្លែមិញខ្ញុំមើលអត់យល់តែដល់ពេលដាក់ជាប់ទៅយើងមើលមើលយល់ដូចភ្នែកចាចាមានមានដូចជាឃើញក្រភ្នែកបើមិនជាមើលឲ្យយូរបន្តិចចាបាទបាទបាទចាបាទនេះហើយនោះដូចមានពុកមាត់ដែរនេះអត់មែនចាបាទបាទនេះទៅតែជនយើងជាកាលណាមើលយូរយូរសម័យទៅឲ្យសម័យគិតឲ្យរឿងលងលួចពិចារណាទៅវាដូចមែនតើណាបាទដូចមែនតើឥឡូវបើសិនជាមើលហើយកុំពិចារណាអត់ស្រូវដូចណាបាទនេះទៅតែជនសូមបញ្ជាក់ម្ដងទៀតគឺការភ្ញាក់ផ្អើលថាមានរូបមនុស្សមុខមនុស្សផុសចេញពីដើមត្នោតគឺនៅក្នុងភូមិក្រាំងបទីបាទឃុំវិលពុនស្រុកថ្ពងខេត្តកំពង់ស្ពឺបាទបាទអរគុណតោះសាលាយើងបន្តទៅមករឿងទៀតចាឥឡូវយើងចូលទៅរឿងករណី Fantafox Nagavel ទៅវាយអ្នកបើករថយន្តតាក់ស៊ីម៉ែតពណ៌សនិងពណ៌លឿងកកស្ទះចរាចរណ៍រាប់ម៉ោងនិងផ្អើសមត្ថកិច្ចឈូឆរទៅជួអន្តរាគមន៍បន្ទាប់ពីរថយន្តតាក់ស៊ីម៉ែតពីគ្រឿងត្រូវភ្នៅទូរស័ព្ទហៅឲ្យមកដឹកបាយជាត្រូវ Fantafox សន្តាគារ Nagavel ប្រួតគ្នាវាយបែកក្បាលម្នាក់និងអុកក្បាលចានិងអុកក្បាលពោះជាច្រើនជង្គង់កាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី9សីហានៅខាងក្រៅសន្តាគារ Nagavel ភូមិថ្មីភូមិចាភូមិថ្មីសង្កាត់ទលេបាហ្វាក់ខណ្ឌចំការមុនអ្នកបើករថយន្តតាក់ស៊ីម៉ែតពណ៌សមានឈ្មោះច័ន្ទសវណ្ណភេទប្រុសអាយុ52ឆ្នាំស្នាក់នៅភូមិក្បាលទំនប់សង្កាត់បឹងទំពុនចាររងរបួសបែកក្បាលចំណែកអ្នកបើករថយន្តតាក់ស៊ីម៉ែតពណ៌លឿងមានឈ្មោះហ្វុកច័ន្ទតារាភេទប្រុសអាយុ26ឆ្នាំចាររងរបួសក្បាលពោះចាអុកនិងជង្គង់ហើយប្រភពព័ត៌មានពីអ្នកបើករថយន្តតាក់ស៊ីម៉ែតបានដឹងថាមុនពេលដែលកើតហេតុគឺមានភ្ញៀវទូរស័ព្ទហៅរថយន្តតាក់ស៊ីម៉ែតពណ៌សមួយគ្រឿងនិងរថយន្តពណ៌លឿងមួយគ្រឿងទៀតមកដឹកក្រដាយរថយន្តតាក់ស៊ីម៉ែតទាំងពីរគ្រឿងបើមកដល់បានឈប់ខាងកើតសន្តាគារ Nagavel ប្រាប់តែក្រុម Fantafox ប្រមាណ10នាក់បានបើកទ្វាររថយន្តហើយយកដំបងឈើជ្រុងវាយពួកគេបណ្ដាលឲ្យបែកក្បាលអ្នកបើករថយន្តតាក់ស៊ីម៉ែតពណ៌សនិងអុកនិងជង្គង់ក្បាលពោះចាអ្នកបើករថយន្តតាក់ស៊ីម៉ែតពណ៌លឿងក៏ធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សន្តិសុខក្នុងក្រមរថយន្តតាក់ស៊ីម៉ែតចាប់ផ្អើលច្រងច្រាងចុះទៅជួយអន្តរាគមន៍ប្រភពព័ត៌មានបានដឹងថារថយន្តតាក់ស៊ីម៉ែតទាំងពីរគ្រឿងខាងលើនេះត្រូវបានខាងសន្តិការ Nagavel ហាមមិនមកឲ្យដឹកម៉ូយពីសន្តិការទេហើយក្រោយពេលដែលកើតហេតុសន្តិសុខដែលបង្កបានកិច្ចខ្លួនឲ្យដោះអាវចេញធ្វើឲ្យជនរងគ្រោះរងចាធ្វើឲ្យជនរងគ្រោះចំណាំមុខអត់បានគណៈដែរប្រធានក្រុមសន្តិសុខចេញមុខមកដោះស្រាយហេតុការណ៍ខាងលើនេះធ្វើឲ្យកកស្ទះចរាចរណ៍រាប់ម៉ោងដោយសាររថយន្តតាក់ស៊ីម៉ែតចាប់ពតជុំវិញចិត្តរកតែផ្លូវជិះម៉ូតូហ្វឹងតែមិនចង់រួចបាទនោះគាត់ជាប្រធានសន្តិសុខអាណាកាវលគាត់ចេញមុខមកដោះស្រាយអញ្ចឹងរឿងហ្នឹងប្រហែលជាខាងមុខហ្នឹងគេអត់ឲ្យចតបន្តទៅណាមិនដឹងដែរថាលឺសូបើតាមព័ត៌មានគឺគេមិនឲ្យរថយន្តតាក់ស៊ីម៉ែត2អ្នកហ្នឹងគឺអត់ឲ្យមកដឹកម៉ួយដល់អញ្ចឹងក៏មានគេខលទៅដើម្បីឲ្យមកដឹកម៉ួយស្រាប់តែប្រធានហ្វុកស្រាប់តែហ្វុកនេះហ្វុកចាប់ផ្ដើមវាយតែម្ដងអញ្ចឹងប្រហែលជានេះតាក់ទងរឿងផលប្រយោជន៍នៃការរស់ស៊ីក៏មិនដឹងវាមានចេះប៉ុន្តែខ្ញុំមិនដឹងថាតើរឿងហ្នឹងកើតឡើងអញ្ចឹងឬយ៉ាងម៉េចទេណាវាមានឡានតាក់ស៊ីខ្លះដែលតាក់ស៊ីម៉ែតខ្លះគាត់មកជាមួយសន្តិសុខហ្មងបាទស្ងាត់ស្ងៀមមិនមែនជាផ្លូវការមិនមែនជាកិច្ចព្រមព្រៀងផ្លូវច្បាប់របស់ជាផ្ទៃក្នុងរបស់ Nagavel ទេយើងគិតទេណាជួនកាលពេលខ្លះឧទាហរណ៍ថាឥឡូវតាក់ស៊ីម៉ែតខ្លះគាត់ថាណែបើសិនជាមានម៉ួយអីត្រូវហៅតឡានខ្ញុំមកចាំខ្ញុំឲ្យមួយខែប៉ណ្ណេះឲ្យបងឯងប៉ណ្ណេះហើយបើសិនជាលាក់តាក់ស៊ីណាមួយមកបងឯងកុំឲ្យចូលទេសោះកុំឲ្យចូលគឺសម្រាប់តែខ្ញុំ2 3នាក់នេះបានហើយហើយសំណុកខ្ញុំបងខែឲ្យបងឯងបាទវាមានរឿងអញ្ចឹងព្រោះមានអញ្ចឹងធ្លាប់កើតឡើងអញ្ចឹងបងខ្ញុំលើកឡើងជាឧទាហរណ៍ស្រាប់បាទឬមួយក៏កន្លែងតំណឹងខាងសន្តិសុខណាកាវលគេអត់ឲ្យចតហើយខាងតាក់ស៊ីម៉ែតនៅតែបន្តបំពេញចតដែលគេហាមគាត់បាទប៉ុន្តែយ៉ាងណាក៏ដោយទោះបីថាគាត់បំពេញឲ្យគាត់ទៅបើមិនយើងប្រើឲ្យអំពើហិង្សាលបុះស្នាមអានឹងជារឿងផ្លូវច្បាប់ហើយបាទផ្លូវច្បាប់ហើយហ្នឹងហ្នឹង
បាទអញ្ចឹងមិនដឹងជាហេតុផលដូចខ្ញុំលើកឡើងរឿងដាក់ខែជាមួយសន្តិសុខក៏មិនដឹងឬក៏រឿងតាក់តងនឹងការចោតគេហាមចោតមិនអោយចោតបែរជាយើងនៅតែរឹងទទឹងចោតក៏មិនដឹងបាទហើយប៉ុន្តែបើតារឹងទទឹងចោតយើងទៅវាយគេអានឹងវាខុសហើយទៅបីតែនេះជាបំរាមរបស់យើងនៅកន្លែងទីតាំងទេមិនមែនជាផ្លូវច្បាប់ទេអាហ្នឹងចង់និយាយចឹងផ្លូវច្បាប់មិនមែនទៅឲ្យយើងទៅវាយគេទេអាហ្នឹងយើងនិយាយវាហេតុផលចឹងទៅបាទតែឥឡូវនេះប្រហែលជាដោះស្រាយចប់ហើយខ្ញុំឃើញមុខមិញខាងប្រធានសន្តិសុខគាត់ប្រចាំនៅនោះខ្ញុំស្គាល់ដែរតាបាទអញ្ចឹងគាត់ចេញមកឥឡូវនេះការពីកាត់ហេតុហ្នឹងអត់តន់ដោះស្រាយទេដោយសារតែជនបង្កហ្នឹងគាត់ផ្លាស់ខោអាវហើយខាងក្រុមតាក់ស៊ីចំណាំមកអត់បានចាតែឥឡូវនេះប្រហែលជាមានវិធានការហើយព្រោះថាសមត្ថកិច្ចកំពុងតែធ្វើអង្កេតដែរចាចាបាទប៉ុន្តែវាអត់មានអីពិបាកទេរឿងអីពិបាកស៊ើបអង្កេតគ្រាន់តែសន្តិសុខនៅនាការរឿងអីដោយខាងប្រធានសន្តិសុខគាត់មិនស្គាល់តែបុគ្គលរងគ្រោះគាត់អត់ចំណាំបាទអត់ចំណាំខ្ញុំចង់និយាយថាអត់ចំណាំគ្រាន់តែពិបាកក្នុងការប្តឹងទៅលើបុគ្គលនោះប៉ុន្តែខាងប្រធានសន្តិសុខគាត់ស្គាល់ច្បាស់ហើយរឿងអីស្គាល់ព្រោះទី1វេនម៉ោង2ម៉ោងឧទាហរណ៍ថាម៉ោង7ដល់ម៉ោង10ថ្ងៃចាតើវេនអ្នកណាប្រមាណអ្នកចាហើយឈ្មោះអីខ្លះគេមានវេនមកគេអញ្ចឹងអាអ្នកដែលគ្រប់គ្រងខាងក្រោមហ្នឹងគឺថានេះវេននេះអ្នកនេះជាអ្នកគ្រប់គ្រងអញ្ចឹងនៅមើលហើយហ្នឹងចំមិញហ្នឹងអ្នកណាវាយហ្នឹងគេមើលដឹងច្បាស់បាទចាបាទតែគាត់ថារឿងប៉ុណ្ណឹងគាត់អាចបញ្ចប់បានអត់អីទេមានអីទេបាទដោះស្រាយបញ្ចប់ទៅរឿងលមមមយើងអាចបញ្ចប់ដើម្បីរកស៊ីតទៅទៀតប៉ុន្តែគាត់ថាថ្ងៃក្រោយកុំឲ្យមានរឿងចឹងតទៅទៀតចាបាទឥឡូវនេះបន្តមករឿងទៀតរឿងមួយទៀតហ្នឹងគឺវែងពេកចាំវគ្គក្រោយបាទចាំវគ្គក្រោយឥឡូវសូមជម្រាបជូនមួយណារឿងមួយដែលមហាជនកំពុងតែរង់ចាំទស្សនាបាទរឿងហ្នឹងខ្ញុំក៏ស្រាប់តែគាត់និយាយមកបាននឹកឃើញបាទរឿងគាត់សួរអញ្ចេះគាត់ថាលោកទធីតើរឿងតាក់ទងនឹងរឿងចាប់បុគ្គលដែលលួចសរីរកធាតហ្នឹងដល់ណាហើយចាចាបាទកាត់ទោសឲ្យទៅនៅទោះតាន់កម្រិតណាឆ្លើយសារភាពពិតប្រកបយ៉ាងម៉េចនៅចំពោះមុខសាលាការបាទអានឹងអត់តាន់បានទទួលព័ត៌មានដែរខ្ញុំនឹងសួរសាកសួរទៅខាងតុលាការឲ្យជ្រាបជាព័ត៌មានថាតើបើកសវនាការអ្នកលួចសេរីរកធាតនោះបើកសវនាការថ្ងៃណាបាទនឹងជម្រាបជូនបាទអញ្ចឹងអត់តាន់បើកសវនាការយើងក៏អត់មានតាន់មានរឿងថ្មីដែរបាទអញ្ចឹងឥឡូវចាំខ្ញុំសួរថាតើបើកថ្ងៃណាចាំយើងយកព័ត៌មានបន្តភាកហើយរឿងតាក់តងនឹងរំលោភខ្មោចនឹងដល់ណាហើយហើយកាត់ទោសមិនបាទកាត់ទោសមិនឬក៏ដាក់ទណ្ឌកម្មឲ្យទៅលោភខ្មោច100ទៀតអរគុណតាអ្នកជនអញ្ចឹងរឿងរ៉ាវដែលប្លែកប្លែកហើយនឹងធំធំមហាជនចង់តាមដានភាកបញ្ចប់ដោយរឿងធានវិធីអញ្ចឹងចាចាបាទឥឡូវនេះយើងបន្តរឿងឈប់បន្តរឿងមួយទៀតគឺបន្តរឿងសុំពេលសម្រាកបន្តិចសិនសុំពេលសម្រាកបន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ